តម្លៃមាសកំពុងធ្វើដំណើរទៅបំបែកកំណត់ត្រាថ្មីក្នុងតម្លៃខ្ពស់ជាង3,100ដុល្លារក្នុងមួយតម្លឹងនៅពេលឆាប់ៗនេះសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអូយ៉ាងសន្សំសេចក្តីបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ0763640000មាសកំពុងតែបង្កើនតម្លៃខ្លួនបន្ថែមទៀតនេះមួយរយៈពេលកន្លងទៅនេះហើយកំពុងធ្វើដំណើរទៅបំបែកកំណត់ត្រាថ្មីក្នុងតម្លៃខ្ពស់ជាង3,100ដុល្លារក្នុងមួយតម្លឹងនៅពេលឆាប់ៗនេះអាជីវករលក់មាសនិងអ្នកជំនាញយល់ឃើញថាតម្លៃមាសហក់ឡើងដោយសារកត្តាទីផ្សារអន្តរជាតិជំវិញបញ្ហាកាត់បន្ថយអត្រាការប្រាក់នៅអាមេរិកនិងភូមិសាស្ត្រនយោបាយម្ចាស់ហាងមាសពេជ្រទីមង្គលបានប្រាប់សារព័ត៌មាននៅថ្ងៃទី21ខែសីហាឆ្នាំ2024នេះថាតម្លៃមាសកើនឡើងតកម្មភាពទិញលក់ធ្លាក់ចុះដោយសារតែទំនុកចិត្តរបស់អតិថិជនម្ចាស់ហាងមាសពេជ្រទីមង្គលបញ្ជាក់ថាស្ងាត់ណាស់ដោយសារមាសវាឡើងភ្ញៀវស្ងាត់ច្រើនគាត់ខ្លាចក្នុងការទិញដោយសារបារម្ភមាសចុះទៅវិញលឿនហាងឆេងមាសនៅហាងទីមង្គលនៅថ្ងៃទី21ខែសីហាឆ្នាំ2024លក់ចេញក្នុងតម្លៃ301ដុល្លារក្នុងមួយជីម្ចាស់ហាងដដែលបញ្ជាក់ថាហាងឆេងមាសកើនឡើងដោយសារកត្តាខាងក្រៅដូចជាអត្រាការប្រាក់អាមេរិកនៅតែបន្តចរចាឡើងចុះពាក់ព័ន្ធជាមួយមាសដែរដោយសារតែអ្នកវិនិយោគដកលុយឈប់ដាក់ធនាគារទៅទិញមាសធ្វើឲ្យតម្លៃមាសកើនឡើងម្យ៉ាងទៀតពាក់ព័ន្ធនឹងសង្គ្រាមអ៊ីស្រាអែលនិងអ៊ីរ៉ង់លោកឡុងសំណាងប្រធានផ្នែកប្រឹក្សាយោបល់ហិរញ្ញវត្ថុនៅក្រុមហ៊ុន PP Link Security បានឲ្យដឹងនៅថ្ងៃទី21ខែសីហាឆ្នាំ2024នេះថាមូលហេតុដែលធ្វើឲ្យតម្លៃមាសកើនឡើងដោយសារទំនុកចិត្តរបស់អ្នកវិនិយោគពោលគឺធនាគារកណ្ដាលអាមេរិកនឹងកាត់បន្ថយអត្រាការប្រាក់ពី 0.25 ទៅ 0.50 នៅថ្ងៃទី18ខែកញ្ញាឆ្នាំ2024ខាងមុខនេះលោកឡុងសំណាងថ្លែងថាទំនុកចិត្តរបស់អ្នកប្រើប្រាស់លុយដុល្លារជាពិសេសវិនិយោគកិនធំៗដែលគេមើលឃើញថាធនាគារកណ្ដាលនឹងកាត់បន្ថយអត្រាការប្រាក់ពី 0.25 ទៅ 0.50 នៅខែកញ្ញាខាងមុខលោកឡុងសំណាងបញ្ជាក់ថាអត្រាការប្រាក់លុយដុល្លារអាមេរិកស្ថិតនៅ 5.50 ប្រសិនបើធនាគារកណ្ដាលអាមេរិកកាត់បន្ថយអត្រាការប្រាក់ពី 0.25 ទៅ 0.50 ដូច្នេះអត្រាការប្រាក់របស់សហរដ្ឋអាមេរិកនៅត្រឹមតែ 5.00 ដែលនាំឲ្យលុយដុល្លារចុះខ្សោយហើយរុញច្រានឲ្យតម្លៃហាងឆេងមាសកើនឡើងតែម្ដងម្យ៉ាងទៀតកត្តាភូមិសាស្ត្រនយោបាយនិងសង្គ្រាមរវាងអ៊ីស្រាអែលនិងអ៊ីរ៉ង់កំពុងឡើងកម្ដៅខ្លាំងដូច្នេះសញ្ញាភូមិសាស្ត្រនយោបាយមិនល្អដែលរុញច្រានឲ្យតម្លៃហាងឆេងមាសកើនឡើងខ្លាំងដែរនៅថ្ងៃទី21ខែសីហាឆ្នាំ2024នៅកម្ពុជាតម្លៃហាងឆេងមាសនៅលើទីផ្សារលក់ចេញ3,032ដុល្លារក្នុងមួយតម្លឹងចំណែកឯទីផ្សារអន្តរជាតិ2,517ដុល្លារក្នុងមួយអោនម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក